ជម្រាបសួរអ៊ំពូមីងឥឡូវវីដេអូរបស់យើងអឺធ្វើបានមួយទៀតហើយនេះគឺជាការធ្វើវីដេអូរបស់ខ្ញុំក្នុងឆ្នាំ2006ដែលឆ្នាំកន្លងខ្ញុំអត់បានធ្វើទេខ្ញុំមាន YouTube របស់ខ្ញុំហើយប៉ុន្តែគឺខ្ញុំទុកវាចូលរហូតមកដល់ឆ្នាំ2026ខែ6នេះតែម្ដងបងប្អូនឥឡូវខ្ញុំចាប់ផ្ដើម អឺតនេតនេយើងធ្វើជាវីដេអូដែលនិយាយពីអត្ថប្រយោជន៍ក្នុងការចិញ្ចឹមជ្រូកសាច់ហើយនិងអត្ថប្រយោជន៍ក្នុងការចិញ្ចឹមជ្រូកមេដើម្បីយកកូនក្នុងការចិញ្ចឹមជ្រូកមេនិងចិញ្ចឹមជ្រូកសាច់បើយើងនិយាយពីផលប្រយោជន៍អឺនឹងការបានផលលឿននិយាយខុសបើសិនជាយើងចង់បានផលលឿនយើងចិញ្ចឹមជ្រូកសាច់អឺវាលឿនណាបងប្អូនរយៈពេល4ខែអឺគឺយើងបានទទួលបានអឺ ផលមកវិញណាបងប្អូនខាតចំណេញក្នុងរយៈពេល4ខែគឺយើងទទួលបានមកវិញហើយនៅថ្លៃដើមហើយនិងថ្លៃចំណេញរបស់យើងក្នុងការចិញ្ចឹមជ្រូកជាលក្ខណៈគ្រួសារណាបងប្អូនហើយបើសិនជាបងប្អូនរៀបទ្រុងដំបូងចាប់ផ្ដើមណាក្នុងការចាប់ផ្ដើមអឺបើសិនជាយើងអត់ទាន់មានសមត្ថភាពក្នុងការទិញជាធុងអូតូទេយើងអាចធ្វើដូចខាងខ្ញុំអញ្ចឹងមកបងប្អូន អឺអាចធ្វើជាស៊ីម៉ងក៏អញ្ចេះក៏បានឬមួយក៏យើងធ្វើកង់ឡានកង់តូតាមការច្នៃរបស់បងប្អូនហើយការចិញ្ចឹមជ្រូករបស់ខ្ញុំដូចខ្ញុំលើកឡើងខាងលើវីដេអូមុនគឺសំខាន់បំផុតទឹកផឹកហើយនឹងទឹកដេករបស់ជ្រូករបស់យើងអានេះក្នុងការចិញ្ចឹមជ្រូកសាច់ណាបងប្អូនអឺការចាប់ផ្ដើមដំបូងបើសិនជាបងប្អូនចង់ធ្វើយើងចិញ្ចឹមជ្រូកសាច់មុនប៉ុន្តែបើសិនជាយើងនឹកឃើញថានឹងចង់ចិញ្ចឹមជ្រូកមេដូចខ្ញុំអីចេះដែរយើងអាចទុកវាពីក្រោយណា នៅពេលដែលពួកជ្រូកសាច់នេះវាឡើងធំវាចាប់ផ្ដើមដល់ថ្ងៃលក់យើងអាចទុកវាធ្វើមេនៅមួយណាដែលស្អាតប៉ុន្តែជ្រូកដែលខ្ញុំនិយាយនេះគឺជាជ្រូកដែលខ្ញុំចិញ្ចឹមក្នុងលក្ខណៈគ្រួសារជ្រូកពូជក្នុងស្រុករបស់អ្នកខេត្តសៀមរាបបងប្អូនអរគុណហើយសម្រាប់ពេលរបស់ខ្ញុំនិយាយទៅខ្ញុំធ្វើមួយឆ្នាំខានដូចជា3ឆ្នាំ អឺនេះគឺជាទ្រុងរបស់ខ្ញុំដែលដំបូងឡើយគឺយើងចាប់ផ្ដើមពីការចិញ្ចឹមជ្រូកតែមួយហ៎បងប្អូនប៉ុន្តែនៅពេលដែលយើងចាប់ផ្ដើមចិញ្ចឹមហើយមានន័យថាយើងធ្វើវាបើយើងធ្វើឈប់បើយើងធ្វើខានវាអត់បានទៅមុខទេបងប្អូនតែបើយើងធ្វើហើយយើងចាប់ផ្ដើមម្ដងបន្តិចម្ដងបន្តិចហើយការចិញ្ចឹមជ្រូករបស់យើងនឹងអាចកើនឡើងអឺពី1ដល់2ណាបងប្អូនហើយនេះគឺជាកូនជ្រូករបស់យើងដែលកាត់កើតគឺសុវត្ថិភាពខាងមែនទេនៅពេលដែលយើងមានទ្រុងសម្រាប់ទៀបហើយកូនគឺដូចបងប្អូនឃើញទី1ឆាប់ចេះស៊ីចំណីទី2ខ្លួនរបស់យើងមានសុវត្ថិភាពដោយសារតែខ្ញុំរងៃយើងដើរឆ្ងាយខ្លាំងមែនទែនការលក់របស់ខ្ញុំយើងដើរ25ខេត្តក្រុងលក់គោណាបងប្អូនហើយការចិញ្ចឹមរបស់ខ្ញុំវាអត់ធំដុំទេប៉ុន្តែគឺខ្ញុំចិញ្ចឹមលក្ខណៈគ្រួសារបងប្អូនអរគ្នាដូចបងប្អូនឃើញហើយយើងចាប់ផ្ដើមតិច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 ទៅឥឡូវយើងក៏មានកូនសម្រាប់លក់ជូនបងប្អូនតិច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 ទៅបងប្អូនហើយសម្រាប់ទ្រុងខ្ញុំគឺអត់ធំទេគឺលក្ខណៈគ្រួសារបងប្អូនប៉ុន្តែបើសិនជាថ្ងៃណាមួយយើងមានឱកាសណាយើងមានសំណាងការប្រព្រឹត្តការប្រឹងប្រែងរបស់យើងចេះតែទៅមុខយើងអាចនឹងបន្តធ្វើឲ្យធំជាងនេះអរគុណច្រើនសម្រាប់វីដេអូរបស់ខ្ញុំបើសិនជាបងប្អូនអ៊ំពូមីងចង់ដឹងពីរបៀបចិញ្ចឹមជ្រូកសាច់និងចិញ្ចឹមជ្រូកមេអាចធ្វើការចែករំលែកបានណាបងប្អូនអាចដាក់ជា comment ខាងក្រោមមកខ្ញុំនឹងធ្វើការឆ្លើយតបជូនបងប្អូនអរគុណច្រើនបងប្អូនសម្រាប់វីដេអូរបស់ខ្ញុំសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំនិយាយទៅខ្ញុំនិយាយគឺ scene original អត់មានកាត់តទេគឺយើងថតហើយដាក់សលេងបញ្ចូល direct តែម្ដងខ្ជិលកាត់តអរគុណច្រើនបងប្អូន។